magchuchumoy ng long Wanda! Wanda! អ្នកចម្រៀងរ៉េបវ័យក្មេងវ៉ាន់ដាដែលភាគច្រើនគ្រប់គ្នាស្គាល់ថាជាម្ចាស់បទ Time to Rise បាននឹងកំពុងទទួលបានការគាំទ្រខ្លាំងពីសំណាក់យុវវ័យនិងហ្វេនស្រីស្រីហើយជាពិសេសនោះតារាវ័យក្មេងរូបនេះក៏បាននឹងកំពុងកសាងកេរ្តិ៍ឈ្មោះឡើងខ្ពស់ស្ទើរមិនគួរឲ្យជឿក្នុងវ័យ23 ឆ្នាំវ៉ាន់ដាបានកសាងភាពល្បីល្បាញមិនធម្មតាជាពិសេសមិនចាញ់តារារៀមច្បងប៉ុន្មាននោះទេ តារាចម្រៀងមកពីខេត្តព្រះសីហនុរូបនេះក៏បានធ្វើឲ្យបរទេសទទួលស្គាល់តាមរយៈបទចម្រៀងជាច្រើនដែលលោកបានចេញនៅតាមបណ្ដាញសង្គមផ្សេងៗចំណែកនៅពីក្រោយភាពជោគជ័យនិងការតស៊ូជាច្រើនដែលវ៉ាន់ដាឆ្លងកាត់បានជំរុញឲ្យតារាចម្រៀងរ៉េបរូបនេះឡើងទៅដល់ចំណុចកំពូលដោយមិននឹកស្មានដល់ទន្ទឹមនឹងនេះភាពជោគជ័យនិងកេរ្តិ៍ឈ្មោះល្បីរន្ទឺទាំងនេះសុទ្ធតែកើតឡើងពីការខិតខំប្រឹងប្រែងតស៊ូជំនះឧបសគ្គព្យុ
បើទោះបីជានៅក្មេងតែវណ្ដាមានសមត្ថភាពក្នុងការផលិតបទភ្លេងទំនុកច្រៀងនិងការច្រៀងដោយផ្ទាល់រួមជាមួយនឹងការរ៉េបដ៏ប៉ិនប្រសប់បានធ្វើឲ្យខ្លួនទទួលបានការគាំទ្របែបនេះដោយសារតែការរ៉េបរួមជាមួយនឹងការនិពន្ធពាក្យពេចន៍ចាក់ដោចំនឹងបញ្ហាសង្គមដែលបានធ្វើឲ្យយុវវ័យពេញចិត្តនិងមានការលើកសរសើរចំពោះបទចម្រៀងនីមួយៗរបស់លោកនៅក្នុងបច្ចេកទេសនៃការផលិតចម្រៀងរបស់វណ្ដាសំឡេងភ្លេងនីមួយៗពិតជាល្អអាចនិយាយបានថាមិនចាញ់បរទេសប៉ុន្មាននោះទេពីជីវិតក្មេងកោះដូងនៅក្នុងផ្សារខ្លួនបានជួបអ្នកគ្រប់បញ្ហាតស៊ូរៀនរស់ដោយខ្លួនឯងដើម្បីសម្រេចក្តីស្រមៃក្លាយជាតារារ៉េបតាំងពីគ្មានអ្វីសោះវណ្ដាបានស្នាក់នៅក្នុងផ្ទះមិត្តភ័ក្តិដែលគេស្គាល់ឈ្មោះថាវណ្ជេស្ដាដែលធ្វើការផងផលិតបទចម្រៀងផងតាមចិត្តស្រឡាញ់ទម្រាំមានថ្ងៃនេះវណ្ដាក៏មានអ្នកមើលងាយមីស្ទ័រនោះទេដោយសារតែការមើលងាយទាំងអស់នេះវាបានក្លាយទៅជាកម្លាំងចិត្តធ្វើឲ្យវណ្ដាមានថ្ងៃនេះនឹងទទួលបានការគាំទ្រខ្លាំងពីហ្វេននិងមនុស្សជុំវិញខ្លួនទន្ទឹមនឹងនេះវណ្ដាកំពុងជ្រោកក្រោមដំបូលផលិតកម្មបារមីដែលមានកញ្ញាឡូរ៉ាម៉ុនជាម្ចាស់វណ្ដាក៏បានចេញបទចម្រៀងជាច្រើនបទដែលទទួលបានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជននិង Fan ដូចជា Move On, Joe, Bad This Way, Black Rose, Mama, Demon, Time to Rise, Solo, Solo Again, Bokilo នៅក្នុងពេលឆាប់ៗនេះវណ្ដានឹងនាំមកនៅការប្រគំតន្ត្រីដំបូងរបស់ខ្លួនសម្រាប់អ្នកគាំទ្រជាមួយនឹង Score The Album ដែលនឹងប្រព្រឹត្តឡើងនៅថ្ងៃទី9ខែមេសាឆ្នាំ2020ខាងមុខនេះ